អឺធ្ងន់ពីរនាក់ចុះម្នាក់ទៀតទៅណាដើររុយទៅណាទៅអោនអោនអូនម្នាក់ទៀតដើររុយទៅណាទៅឡាច់ទៅកើតអបើម្នាក់ទៀតហ៎ហីទៅរត់ឆ្លងមិនដឹងហើយលោកណាបងប្អូនយើងឃើញដល់ហើយចុយអើយអញ្ចឹងបានមើលចេះអញ្ចឹងបងប្អូនយើងឃើញហើយណាម៉ូតូទិញពីវៀតណាមមកអត់សិនម៉ូតូទិញវៀតណាមមកមិនធម្មតាទេបងប្អូនបាញ់បុកគោបុកគោដល់ថ្នាក់ងាប់ដោយសារម៉ូតូគឺទិញពីវៀតណាមមកអាម៉ូតូទិញវៀតណាមខ្លាំងមែនទែនតែម្ដងណាគឺវ៉ាវវ៉ាវតែម្ដងហើយនៅកន្លែងនេះគឺកកកុញចរាចរណ៍ប៉ណ្ណឹងចរាចរណ៍ប៉ណ្ណឹងហើយគឺគាត់បើកបោលាក់កក្លិនណាគឺបដិញវាតែម្ដងណាគឺមានក្រុមគាត់គឺមានប៉ាពួករបស់គាត់ណាគាត់ជិះម៉ូតូអាស្អីនិចវៀតណាមយកមកវៀតណាមនោះបងប្អូនណាគឺមិនធម្មតាទេបងប្អូនណាហ្នឹងហើយហើយកំពុងតែកន្លែងនេះកំពុងតែគ្រោះថ្នាក់ចរាចរណ៍ប៉ណ្ណេះហើយហើយហ្នឹងហើយនៅសមត្ថកិច្ចគឺអត់ទាន់បានទីតាំងនៅកន្លែងកើតហេតុដែរអឺទីតាំងនៅភូមិខ្នងកែងឃុំកណ្ដៀងរាយស្រុកស្វាយទៀបនៅខេត្តស្វាយរៀងតែម្ដងហ្នឹងហើយផ្លូវជាតិលេខ1សមត្ថកិច្ចដឹងទៅណាអស់ទេយើងអត់ដឹងទេអត់ទាន់ឃើញមកម្នាក់ទេណាបងប្អូនណាអត់ទាន់ឃើញមករៀនទេជួយយ៉ាលឿនណាបងកណ្ដាលក៏លឿនស្អីក៏លឿនដែរបងប្អូនយើងឃើញហើយណាហ្នឹងហើយហើយដូចជាពីរថ្ងៃគឺបុកគោបាទពួកក្រុមម៉ូតូនិចដែរគឺបុកគោគឺបុកគោងាប់ភ្លាមភ្លាមតែម្ដងណាបងប្អូនយើងចូលមើល Telegram ពួកគ្រូស៊ីអនយូណាឃើញហើយណាបុកគោងាប់ភ្លាមតែម្ដងមិននៅចាំយូរទេណាគាត់ងាប់ភ្លាមតែម្ដងទៅមកណាណឹងឥឡូវនេះគឺយើងឃើញហើយគឺឃើញចាក់ស្រែងហើយណាបងប្អូនណាគឺចាក់ស្រែងហើយមិនធម្មតាទេណាឥឡូវនេះសមត្ថកិច្ចគូមិនរត់រមដល់ទីតាំងណាគូមិនដល់ទីតាំងកន្លែងកើតហេតុដែរយើងអត់ដឹងថាយ៉ាងណាទេឥឡូវនេះយើងឃើញហើយគឺស្មាននេះគឺកម្មកកម្មការនីគាត់ទៅធ្វើដំណើរចាញ់ពីរោងចក្រច្រើនមែនទែនតែម្ដងយើងឃើញហើយណាបងប្អូនយើងឃើញហើយគឺចាញ់ច្រើនមែនទែនតែម្ដងហើយគឺជាងអៀនណានេះធ្វើនៅកន្លែងដើមរោងចក្រដើមពោទៀតគឺជាងអៀនលើនេះទៀតណាហើយជនរងគ្រោះចំនួន2នាក់បានបញ្ជូនទៅទីពេទ្យបង្អែកស្វាយរៀងអស់ស្វាយទីបាត់ហើយហ្នឹងហើយសំទុះហ្នឹងហើយគឺដោយសារបង្អែកពេទ្យបង្អែកស្វាយទីជួយវាជួយយ៉ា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 ណាណាណាក្រុមខាងនេះបងប្អូនយើងខាងម៉ូតូចេះចេះឃើញលឿនណាបងប្អូនយើងលឿនណាហ្នឹងហើយយើងឃើញហើយលឿនមែនតើតាមដងគឺនៅផ្លូវជាតិលេខ1យើងបងប្អូនយើងតែងតែប្រុងប្រយ័ត្នបន្តិចដោយសារគាត់លឿនលឿនណាហ្នឹងហើយហើយមិនដឹងថាសាច់ញាតិយ៉ាងណាទេហ្នឹងហើយមិនដឹងថាដឹងសាច់ញាតិគាត់ដឹងឬមួយយ៉ាងណាទេណាហើយខ្ញុំក៏មានទៅចូលមើលផ្លាកលេខដល់ថាឲ្យមើលលេខលឿនលឿនចឹងងាប់ទេហើយខ្ញុំក៏ខ្លាចដែរហើយអាម៉ូតូនេះគឺតយគូតកដិតទៅចាក់អើកគូតទៅចំកំទុះតគូតទៅចូលទៅតាមផ្លូវដែរម្ដងដល់ពួកយើងយើងក៏ពិបាកដែរហ្នឹងហើយហើយបងប្អូនយើងត្រូវតែប្រែងតែប្រុងប្រយ័ត្នព្រោះស្មាននេះគឺកម្មកកម្មការនីគាត់ចេញពីរោងចក្រច្រើនមែនទែនតែម្ដងតាំងបងបងដែលគាត់បើករថយន្តបងបងដែលបើកម៉ូតូហ្នឹងណាគាត់បើកម៉ូតូក្រោយបើករថយន្តក្រោយណាសូមអអាស្រ័យអស្ចារ្យឲ្យគ្នាទៅវិញទៅមកព្រោះផ្លូវនេះយើងគិតហើយណាផ្លូវជាតិលេខ1នេះតែងតែគ្រោះថ្នាក់ដោយសារយើងអត់មានអាការអាជាស្រ័យឲ្យគ្នាហ្នឹងហើយអត់មានអាការជាស្រ័យគ្នាគឺគាត់វ៉ាជើងណាវ៉ាជើងតែងតែមានគ្រោះថ្នាក់ឬមួយយ៉ាងណានេះក៏ដែរដូចជានេះបើសិនតែគាត់ជិះលឿនអើជិះយឺតគឺមិនអាចនឹងមានគ្រោះថ្នាក់ដល់បុកមនុស្សដែលធ្វើដំណើរស្មើជើងចេះដែរណាគឺមិនអាចទេមិនអាចបុកមនុស្សធ្វើដំណើរស្មើជើងទេដោយសារតែគាត់បើករថបើកម៉ូតូនេះគឺលឿនមែនតើតែម្ដង
tôi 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 năng là lâu này hơi hơi hai bọn phồn dương đi từ đời xa ấy dương tại cầm pung sai toa này dương khơi hai cứ pung tại sai toa này dương khơi hai nơi mục khang lách ra là riêng măng thầm phòn này tại em rong khung khá nào cài khung cẩn điên riêng sọc xoay tiêm là khai xoay riêng cả lô mai lệch văn vậy lộ rồi sai á ơ nơi chả lọc mà rồi sai tại em rong nơi khang mục nó cứ កឡូម៉ែត100ណាបងប្អូនខាងលិចសារាឆ្លាមឹងសំផនតែម្ដងនឹងបងប្អូនយើងតែងតែប្រុងប្រយ័ត្នដោយសារអីគ្រោះថ្នាក់ចរាចរណ៍ជីញឹកជីញាប់ដោយថ្ងៃមិញជីដើមថ្ងៃមិញគាត់ណបុកគោគោងាប់ភ្លាមភ្លាមតែម្ដងមិនអាចដកដង្ហើមបតឹកទឹកបានទេងាប់ភ្លាមភ្លាមតែម្ដងនឹងដោយសារពួកគាត់បើករថម៉ូតូគឺលឿនលឿនមែនតែម្ដងហើយឥឡូវនេះខាងសមត្ថកិច្ចគោមិនដល់មកដល់ទីតាំងនៅកន្លែងកើតហេតុដែរសមត្ថកិច្ចស្រុកខ្វាយទៀបណាសុំសមត្ថកិច្ចស្រុកខ្វាយទៀបយកម៉ូតូជន់រងគ្រោះយកទៅថែរក្សាទុកនៅស្រុកក្បានយកទៅឲ្យនេះក្បានដែរដោយសារគឺអត់ទាន់មានសមត្ថកិច្ចស្រុកខ្វាយទៀបមកដល់ទេដល់ទីតាំងកន្លែងកើតហេតុនេះទេណាអត់ទាន់មកដល់ទេហ្នឹងហើយឲ្យសុំសមត្ថកិច្ចមកយកម៉ូតូជន់រងគ្រោះដើម្បីយកទៅថែរក្សាទុកណាដោយសារឥឡូវនេះគឺម៉ូតូនៅបាក់គូតកហេតហេតនៅតែនៅតែម្ដងហ្នឹងហើយជាប់វ៉ៃបួលហើយនៅស្រុកហ្នឹងហើយសូមអត្តកាស្រុកជួយហ្នឹងហើយបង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 កុំអាលើកបងបាទទៅសមត្ថកិច្ចមកបងបងលើកបងទទួលការត្រូវខ្លួនឯងបងបើបងអាចទេបងកាច់មើលឈើដាក់ខាងអស់វិញល្អជាងហ្នឹងហើយយើងឃើញហើយបងប្អូនវិជាប្រវត្តិគាត់ឃើញអញ្ចឹងគាត់ចង់លើកណាយើងមិនអាចថាឲ្យមិនជាគាត់ទេឬមួយយ៉ាងណាទេគាត់ប្រាប់គាត់ថាបើសិនណាគាត់លើកយើងនឹងអាចខុសខ្លួនឯងណាយើងមិនដឹងនេះទេគាត់ថាសំខាន់បំផុតយើងប្រាប់គាត់ទៅហ្នឹងហើយឥឡូវសូមសមត្ថកិច្ចធ្វើម៉ូតូនៅចិញ្ចែមផ្លូវឡើយទេណាសូមសមត្ថកិច្ចមកឲ្យលឿនតិចមកណាបងប្អូនស្គាល់សមត្ថកិច្ចអត្តកាស្រុកខ្វាយទៀបឬមួយផែនចរាចរណ៍នៅស្រុកខ្វាយទៀបសូមបងប្អូនជួយខលរភាពគាត់ឲ្យគាត់មកវោះវែងកណីចរាចរណ៍រវាងម៉ូតូបុកអ្នកធ្វើដំណើរឆ្មាជើងណាធ្វើសមាជាជើងនៅទីតាំងភូមិខ្នោកែងឃុំកណ្ដៀងរាយស្រុកខ្វាយទៀបណាបងប្អូនណានៅខ្នោជាលេខ1នេះតែម្ដងថ្ងៃសូមបងប្អូនខាងសមត្ថកិច្ចស្រុកខ្វាយទៀបសូមលេខផងណាមកមើលកណីចរាចរណ៍ខាងលើនេះផងណាកណាហ្នឹងហើយសូមបងប្អូនសមត្ថកិច្ចសូមជួយមកផងណាឥឡូវនេះគឺម៉ូតូនៅក្តាលវាលនេះតែម្ដងហើយមិនដឹងថាយ៉ាងណាទេហើយបងប្អូនយើងធ្វើដំណើរឆ្លងផ្លូវបងប្អូនយើងត្រូវតែងតែប្រុងប្រយ័ត្នដោយសារអីគឺស្មានេះគឺកម្មការនីគឺមកជ្រើនេះជ្រើមែនតែម្ដងគឺចាញ់ពីរោងចក្រជ្រើមែនតែម្ដងហ្នឹងហើយយើងធ្វើដំណើរស្មាររិញស្មារជើងក្តោយយើងឆ្លងខ្នល់ជារថយន្តក្តោយរឹសមួយជាម៉ូតូក្តោយយើងត្រូវតែមើលមុខមើលក្រោយណាព្រោះជួនកាលកម្មការនីគាត់ធ្វើដំណើរតាមដងផ្លូវជួនកាលគាត់បានមើលព្រោះអាចបុកយើងជាថាហេតុដែរណាហើយដូចជាថ្ងៃមិញអញ្ចឹង
ណាម៉ូតូវ៉ាន់បុកគោប្រៅណាគឺមនុស្សលំបោះស្រាលទេណាមនុស្សលំបោះស្រាលទេដោះម៉ូតូគឺរបួសធ្ងន់ម៉ូតូរបួសធ្ងន់គោងាប់ដែរណាដោះមនុស្សលំបោះស្រាលទេហើយគាត់ថាណោះចុយមកបើកបើកយ៉ាងនេះគាត់ថាកូនគាត់ឆ្លោតទេឆ្លោតទេដោះឆ្លោតមិនឆ្លោតទេគាត់ឆ្លោតតែតចរិតទេដោះបើគាត់បើកបោគាត់មិនឆ្លោតទេបើគាត់ឆ្លោតมันអាចបុកគោដល់ស្នាក់ស្លាប់ទេថ្ងៃមិញចឹងលើកាន់នៅថ្ងៃមិញចឹងយើងមើលក្នុង Telegram ពូក្លោឃើញហើយណាបងប្អូនណាឃើញហើយហ្នឹងហើយយើងមើលឃើញហើយហ្នឹងហើយអរគុណច្រើនបងប្អូនយើងថាគេហើយគេនៅលោកគេហ្នឹងហើយនេះបងប្អូនយើងឃើញណាហើយឥឡូវនេះគឺម៉ូតូជនរងគ្រោះគឺនៅទីនេះណាហើយនៅសុំសមត្ថកិច្ចមករកទីតាំងនៅកន្លែងកើតហេតុផងណាគឺនៅបាសគូតកហេតហេតនេះតែម្ដងហើយចាំតែសមត្ថកិច្ចមកទេណាចាំសមត្ថកិច្ចមកដើម្បីវោះវែងម៉ូតូនេះយកទៅទុកនៅកន្លែងគូតដៅតាមួយដែលឬមួយយកទៅអត្តកាស្រុកឬមួយយកទៅខាងប៉ោះណាប៉ោះរដ្ឋបាលហ្នឹងហើយហ្នឹងហើយគឺដោយសារអីយើងឃើញហើយណាយើងឃើញហើយហ្នឹងហើយព្រោះដោយសារអីយើងឃើញហើយចរាចរនៅខាងស្វាយរៀងយើងជីញឹកជីញាប់គឺមានចរាចរច្រើនមែនតែនតែម្ដងឥឡូវនៅសល់តែម៉ូតូទេណាជនរងគ្រោះគាត់ទៅបាត់បាត់ណាប្រជាពលរដ្ឋនៅទីតាំងនេះគាត់ទៅបាត់ណាឥឡូវបណ្ដឹងហើយយ៉ាងណាទេសូមសមត្ថកិច្ចណាបងប្អូនណាដែលអាចទៅបានសមត្ថកិច្ចនៅស្រុកស្វាយទៀតឲ្យមកជួយធ្វើចរាចរណ៍ឬមួយវាស់វែងម៉ូតូនេះទុកណាយើងឃើញហើយអត់មានប្រជាពលរដ្ឋនៅចិត្តនឹងទេគឺគាត់ចូលផ្ទះរៀងៗខ្លួនដែរហើយនៅតែម៉ូតូនៅបាក់គូតកហេតហេតនៅនេះទេណាយើងឃើញហើយហើយសូមសមត្ថកិច្ចខាងស្វាយទៀបជួយមកផងណាឬយើងយ៉ាវម្ដងនេះនៅភូមិខ្នោកែងតែម្ដងបងប្អូនណានៅភូមិខ្នោកែងភូមិកណ្ដៀងរៀងស្រុកស្វាយទៀបនៅខេត្តស្វាយរៀងណាយើងឃើញស្រាប់ហើយនឹងកាន់ហើយចរាចរណ៍មួយនេះយើងឃើញហើយណាបងប្អូនណាហើយមិនទាន់យ៉ាងណាទេហើយគឺរបួសធ្ងន់ដល់2នាក់នោះម្នាក់ទៀតគឺមិនដឹងថាជាគាត់ជាអ្នកបើកម៉ូតូឬម្នាក់ទៀតអត់មិនដឹងថាគាត់ជានេះគាត់ម្នាក់ទៀតគឺអ្នកឆ្លងផ្លូវតោះជួយមកចូលអូយអញអញវ៉ាវ៉ាចឹងងាប់អញហើយអាទឹកនោះអញភ័យចង់ងាប់ហើយអើយលេងចឹងចឹងបងប្អូនយើងឃើញហើយណាយើងឃើញហើយសំបីតាមាញ់វត្តម៉ូតូចូលអូមួយទៀតខ្មៃបានមកករណីទៀតបងប្អូនណាមិនបញ្ចប់ការឡាយទេគឺដាក់មកការឡាយទៀតឲ្យតាបុកប្រៅដាក់មកប្រៅគ្នាទៀតណាឥឡូវនេះឃើញនៅសល់តែម៉ូតូទេសូមបងប្អូនខាងអត្តកាខាងស្វាយទៀបខាងស្វាយទៀបសូមមកជួយមើលម៉ូតូមួយគ្រឿងនេះផងណាគឺអត់ទាន់មានសមត្ថកិច្ចមករកទីតាំងកន្លែងកើតហេតុនេះទេណាអត់ទាន់មករកទីតាំងកន្លែងកើតហេតុទេហើយម៉ូតូនេះដេកចង្អាងនៅផ្លូវតែម្ដងហើយតាខ្ញុំទៅបាត់ទៀតគឺអត់មានអ្នកណាទេណាអត់មានអ្នកណានេះទេព្រោះដោយសារបងនេះនៅយកម្ចាស់ម៉ូតូគឺម្នាក់ទៀតគឺដើរទៅបាត់ហើយដើរទៅខាងលិចបាត់ហើយម្នាក់ទៀតគឺរងរបួសធ្ងន់ណារងរបួសធ្ងន់បញ្ជូនទៅមន្ទីរពេទ្យហើយម្នាក់ទៀតគាត់ដើរធ្វើដំណើរឆ្លងផ្លូវជួចចូលផ្ទះគាត់នោះតែម្ដងណាហើយគោបណ្ដាលឲ្យបុកគាត់ហ្នឹងគឺ
ឺរបួសធ្ងន់ដែរគឺបញ្ជូនទៅមន្ទីរពេទ្យបង្អែកស្រុកស្វាយទៀបដាត់ហើយណាបងប្អូនណាហើយនៅហើយយើងឃើញហើយនៅតែម៉ូតូទេហើយបានតែកាច់មកផងណាហើយបើបងប្អូនយើងស្គាល់ទេមេស្គាល់លេខអត្តកាឯងជួយខលតិចមើលនៅតោមនេះឯងណងបងប្អូនយើងឃើញហើយម៉ូតូនៅក្តារវាតឯងទេណាហើយប្រជាពលរដ្ឋដែលមិញគឺមើលចោមរោមមើលមែនតើតាមរងឥឡូវនេះគឺអត់មានទេដោយសារគាត់ចូលផ្ទះរៀនហើយបងប្អូនណានៅសល់តែម៉ូតូទេនៅតាមម៉ូតូហើយសមត្ថកិច្ចមិនដឹងទៅណាទេណាមិនដឹងទៅណាអស់ទេហ្នឹងហើយមិនដឹងទៅណាអស់ទេព័ន្ធអវ៉ាគ្នាបងប្អូនយើងឃើញណោអញ្ចឹងតែងតែគ្រូថ្នាក់ណាតែងតែគ្រូថ្នាក់ដោយសារតែគាត់វ៉ាជើងណាវ៉ាជើងមិនឃើញមិនមើលឃើញថាបងប្អូនជាពលរដ្ឋទីគួរដំណើរពីមុខណាយើងឃើញហើយហ្នឹងហើយយើងឃើញហើយយើងឃើញនៅត្រាប់ហើយនៅក្នុងមុខកាមេរ៉ាខ្ញុំបាទណាគឺរត់ស្មាននេះគឺកម្មកកម្មការនេះគឺច្រើនមែនតើតែបងគាត់ទីអត់ស្គាល់ស្ដាំអត់ស្គាល់ឆ្វេងទេណាយើងឃើញហើយណាយើងឃើញហើយហើយមិនដឹងថាយ៉ាងណាទេឥឡូវចាំមើលសមត្ថកិច្ចយូរបើមេស្គាល់ទេស្គាល់លេខអត្តកាឬមួយលេខខាងស្រុកស្វាយទៀបជួយតំណាក់ណងតិចម៉ូតូនេះគឺនៅក្តាលផ្លូវតែម្ដងហ្នឹងហើយគឺម៉ូតូនេះក្តាលផ្លូវតែម្ដងតោះយើងមិនដឹងថាយ៉ាងណាទេណានៅមិនទាន់ដឹងថាយ៉ាងណាទេឥឡូវនេះខ្ញុំអត់ទាន់បញ្ជាក់ថាឡាយទេគឺសមត្ថកិច្ចម្ដងទីតាំងនៅកន្លែងកាត់ហេតុហ្នឹងហើយគឺម្ដងទីតាំងកន្លែងកាត់ហេតុយើងអាចនឹងបញ្ជាក់ថាឡាយព្រោះដោយសារសមត្ថកិច្ចអត់ទាន់ឃើញម្ដងទីតាំងកន្លែងកាត់ហេតុទេគឺម៉ូតូគឺនៅតែម៉ូតូតែម្ដងហ្នឹងហើយគឺម៉ូតូនៅតែម៉ូតូតែម្ដងហើយប្រជាពលរដ្ឋមិញគឺគាត់ចង់គួរលើកចាញ់ដែរតោះយើងក៏មិនអាចថាបាទគាត់ថាយើងប្រាប់គាត់ថាបើលើចាញ់យើងអាចខុសដល់សំខាន់គាត់សមត្ថភាពជំនួយណាជំនួយមិនតែតែម្ដងគឺមិនតែម្ដងហ្នឹងហើយមិនតាន់មកដល់ទេហ្នឹងហើយណាអរគុណច្រើនចាំមើលបន្តិចទៀតដែលសមត្ថកិច្ចនឹងមកដល់អត់ចាំមើលទៅមើលខ្ញុំខ្ញុំនឹងបတ်ការឡាយដោយសារអីដោយតំណាក់តំណងទៅសមត្ថកិច្ចព្រោះដោយសារសមត្ថកិច្ចគឺយើងទៅតំណាក់តំណងទៅគាត់មិនគាត់ណាគឺម៉ូតូលឿនៗណាណាលឿនៗតែម្ដងលឿនៗមែនតើណាម្ដងហើយមិនដឹងថាយ៉ាងណាទេណាហើយសមាជិកគុំមិនធំមកដល់នឹងកន្លែងទីតាំងកាហេតុសមាជិកខាងគុំកណ្ដៀងរាជណាខាងគុំកណ្ដៀងរាជសូមអញ្ជើញមកទីតាំងកន្លែងកាត់ហេតុផងណាដោយសារអីគឺស្មាននេះយើងដឹងហើយថ្ងៃនេះគឺថ្ងៃ10គឺសមាជិកកែងតែជាប់រវល់ធ្វើចរាចរឲ្យបងប្អូនប្រជាពលរដ្ឋដែលគាត់ធ្វើដំណើរតាមដងផ្លូវគឺថ្ងៃ10គឺបងប្អូនកម្មករកម្មការនេះគាត់បើកជាប្រាក់ខែរបស់គាត់ដល់ចឹងហើយគឺស្ទះបន្តិចហើយបងប្អូនណាគឺស្ទះគ្រប់ផ្លូវតែម្ដងផ្លូវនេះតែម្ដងស្ទះគឺបសោតណាតាមសោតគឺស្ទះមែនតើតែម្ដងហើយក៏នឹងរោងចក្រដើមពូគឺស្ទះមែនតើតែម្ដងតោះម្ដងនេះគឺអត់មានស្ទះទេណាអត់មានស្ទះទេតោះអានោះគឺស្ទះមែនតើតែម្ដងឥឡូវនេះគឺយើងអត់ទាន់ដឹងថាយ៉ាងណាទេគ្រាន់តែសំខាន់ផុតសូមកម្លាំងសមត្ថកិច្ចម្នាក់មួយរូបឬមួយពីររូបដើម្បីមកគូវាសយកម៉ូតូដែលដំយកទៅថែរក្សាទុកណាណឹងឥឡូវនេះក៏កំពុងដែររថយន្តគូមកគូច្រើនច្រើនតាមរងហើយតិចទៀតគឺយកគឺលែងឃើញហើយណាគឺមើលឃើញហើយណា
គឺមើលឡើងឃើញគឺអាចគុកម៉ូតូនេះមួយគ្រឿងទៀតដើម្បីបង្កឲ្យការមានការគ្រោះថ្នាក់បន្តទៀតណាយើងតែយើងគិតតែប៉ុណ្ណាណាឥឡូវនេះគឺកំពុងតែនឹងឥឡូវយើងឃើញយើងឃើញហើយយើងឃើញមិនធម្មតាទេយើងឃើញណានឹងមិនធម្មតាទេដោយសារអីកាច់មករកទីតាំងនេះទេណាអត់តន់ទេហើយបើនឹងថាអត់ទេទៅទេគាត់មកហើយនេះយើងឃើញណាផ្លូវនេះយើងមកវិលាច់យើងឃើញមកវិលាច់មកវិលាច់តែងតែគាត់ជួនកាគាត់ជិះតាមកន្លងម៉ូតូរបស់គាត់គឺអាចបុកម៉ូតូគ្រឿងនេះក៏មានដែរណាម៉ូតូគ្រឿងនេះក៏មានដែរហ្នឹងហើយយើងឃើញហើយបងប្អូនខ្ញុំឡាយនេះគឺចូលចិត្តកន្លះម៉ោងជាងហើយណាហ្នឹងហើយកន្លះម៉ោងជាងហើយបើនឹងថាសមត្ថកិច្ចរវល់ធ្វើអីទេនៅខ្ញុំដឹងថាថ្ងៃនេះគាត់រវល់ហើយរវល់ខ្លះបងប្អូនខ្លះហ្នឹងគឺគាត់ជួនកាលគឺជួនកាលគាត់រវល់ថ្ងៃនេះគឺរវល់បំផុតគឺធ្វើចរាចរណាចរាចរប្រជាពលរដ្ឋដែលគាត់ធ្វើដំណើរធ្វើដំណើរដែលតាមផ្លូវណាថ្ងៃនេះគឺថ្ងៃបើកលុយណាគឺគាត់ដែលឥឡូវទៅមើលដល់យ៉ាងណាទេបើថាអត់ទាន់ឃើញអញ្ចឹងមិនទាន់ឃើញសមត្ថកិច្ចមកទេឥឡូវគឺដេកជាងាងនៅតែនេះតែម្ដងហើយចាំនឹងអរគុណច្រើនបងប្អូនយើងដែលទស្សនានឹងការ live សារព័ត៌មាន CN News ក្រាបពីនេះខ្ញុំបាទសុកជឿនសូមមិនចប់ការ live តែប៉ុណ្ណេះណាខ្ញុំនឹងខ្ញុំទៅអ្នកតំណងទៅខាងមូលដ្ឋានដើម្បីឲ្យគាត់យកម៉ូតូចូលទុកនៅឬមួយទុកអត្តកាក្រុងខេត្តស្វាយរៀងសំទុះអត្តកាស្រុកស្វាយទៀបនឹងឲ្យសំទុះបងប្អូនយើងនឹងហើយឥឡូវនោះគឺអត់ទាន់មានអីទេនឹងអរគុណច្រើនបងប្អូនយើងដែលទស្សនាណាបងប្អូនយើងមកទស្សនាហើយសូមបើបងប្អូនណាស្គាល់លេខអត្តកាស្រុកខ្វាយទៀបបងប្អូនយើងជួយឬមួយអញ្ញាធរដែនដីនៅទីនេះសូមបងប្អូនយើងជួយថាប្រាប់តេតខទៅប្រាប់គាត់ផងណាដោយសារអីមិនទាន់ឃើញគាត់មកដល់ទេអរគុណច្រើនបងប្អូនយើងទស្សនាក្នុងការឡាយសារព័ត៌មាន CNU ក្រៅពីនេះខ្ញុំបាទសុកស៊ីនឿនសូមមកចាប់